គម្រោងដីឡូលំនៅឋានវណ្ណេតសវណ្ណភូមិដែលស្ថិតនៅខណ្ឌកំបោរាជធានីភ្នំពេញទល់មុខផ្សារបៃចានចូលតាមផ្លូវក្រវ៉ាត់ក្រុងលបឿនលឿនលេខ42ដែលជាតំបន់អភិវឌ្ឍមានរោងចក្រសហគ្រាសនិងជាតំបន់ទីប្រជុំជនមានប្រព័ន្ធទឹកភ្លើងលូហើយមានអធិជនអាចទទួលបានប្លង់រឹង 100% ទំនុកចិត្តខ្ពស់ពីវណ្ណេតសវណ្ណភូមិគម្រោងម្ចាស់គម្រោងដោយលោកវណ្ណេតលោកយុទ្ធរាជានីជាតារាជើងចាស់និងជាម្ចាស់គម្រោងវណ្ណេតសវណ្ណភូមិនិងមានសហការីរបស់គម្រោងវណ្ណេតសវណ្ណភូមិរងចាំទទួលរយៈស្វាគមន៍អតិថិជនគ្រប់ម៉ោងពេលធ្វើការ